ហើយអ្វីបានជាក្រុមហ៊ុន Tesla នឹងជំរុញឲ្យអ្នកគួតគង់របស់ខ្លួននឹងផលិតគ្រឿងបន្លាស់នៅខាងក្រៅប្រទេសចិននិងកោះតៃវ៉ាន់ទៅវិញក្រុមហ៊ុនរថយន្ត Tesla របស់អាមេរិកនឹងបានប្រាប់ឲ្យក្រុមហ៊ុនគួតគង់របស់ខ្លួនបាទឲ្យចាប់ផ្ដើមផលិតគ្រឿងបន្លាស់នៅខាងក្រៅប្រទេសចិននិងកោះតៃវ៉ាន់នៅដើមឆ្នាំក្រោយនេះដោយសារតែការឡើងនៅបាទភាពមិនច្បាស់លាស់នៃភូមិសាស្ត្រនយោបាយនេះបតាមកការជិះផ្សាយដោយសារព័ត៌មានជប៉ុននេះគេហើយនាយកប្រតិបត្តិរបស់ក្រុមហ៊ុនគួតគង់ចំនួន6រូបបាទដែលដឹងពីបញ្ហាខាងលើបាននិយាយថាក្រុមហ៊ុនគួតគង់គ្រឿងបន្លាស់ដូចជាបន្ទះស៊ីតឃ្វីអេក្រង់និងប្រព័ន្ធមកគ្រប់គ្រងគ្រឿងអេឡិចត្រូនិកបាទសម្រាប់ប្រើក្នុងរថយន្ត Tesla បានទទួលសំណើបាទពីក្រុមហ៊ុនបាទក្រៅរថយន្ត Tesla ឲ្យផលិតគ្រឿងបន្លាស់បាទនៅក្រៅប្រទេសចិននិងកោះតៃវ៉ាន់ហើយបាទនៅក្នុងសំណើនោះបានលើកឡើងពីហានិភ័យនៃភូមិសាស្ត្រនយោបាយដែលចេះតែកើនឡើងនៅក្នុងតំបន់មហានុតំបន់ចិននៅមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកបាននៅចុងឆ្នាំនេះហើយថាការផ្លាស់ប្ដូរនេះគឺមានបំណងមកកសាងប្រភពគុតគង់ជំនួសទីផ្សារមិនមែនប្រទេសចិនដើម្បីការពារការរំខានដល់ខ្សែច្រវាក់គុតគង់របស់ខ្លួនក្រុមហ៊ុន Tesla ក៏នឹងពិភាក្សាពីបញ្ហានេះជាមួយនឹងអ្នកគត់គង់បាទនៅអាស៊ីបាទដូចជានៅជប៉ុនកូរ៉េខាងត្បូងនិងកន្លែងផ្សេងៗទៀតផងដែរបាទ